នមថងរតនតយស្សៈខ្ញុំប្រកាសរណាសូមបត់មកអង្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាឬសូមធ្វើការគោរពមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរដល់ពុទ្ធបរិស័ទនិងប្រស្រីទាំងអស់គ្រប់គ្នាណាដោយសេចក្តីគោរពបណ្ដោះសេចក្តីជ្រះថ្លាដល់ពីចម្ងាយណាហើយសូមបានឱកាសអំពីនៅសមកម្មពីសំណាក់គុណចាស់ក៏ដូចជាញាតិញោមប្រស្រីបងប្អូនទាំងអស់គ្នាបានឱកាសនេះគឺធ្វើការអានបន្តនៅរឿងរ៉ាវដែលមានមកនៅក្នុងប្រជុំនិទានជាតកណាតាមដំណាក់ពីរឿងណាហើយរឿងនេះគឺជារឿងទី46ដែលមានចំណងជើងថារឿងនាងវិសាខាហើយចំពោះនាងវិសាខាគុណចាស់ក៏ដូចជាញាតិញោមតែងតែបាក់លឺរឿយរឿយតែក្នុងទីនេះដែលមានជាលំដាប់ក្នុងប្រជុំនិទានជាតកថាមានសេចក្តីយ៉ាងណាយើងមកស្ដាប់ទាំងអស់គ្នានិងបានជ្រាបទាំងអស់គ្នាគ្រប់ព្រះអង្គគ្រប់គ្នាតទៅសេចក្តីផ្ដើមក្នុងរឿងនាងវិសាខានេះមានចំណងជើងមានសេចក្តីថាស្ត្រីល្អកម្រមានក្នុងលោកស្ត្រីល្អកម្រមានក្នុងលោកនោះតើមានសេចក្តីយ៉ាងណាយើងមកមើលសាច់រឿងនឹងទាំងអស់គ្នាណាក្នុងរឿងនាងវិសាខានេះណាកាលព្រះសម្ពុទ្ធទ្រង់គង់នៅក្នុងវត្តពពារាមណានីក្រុងសាវត្ថីទ្រង់ប្រនុបនៅមហាឧបាសិកាឈ្មោះវិសាខាបានសម្ដែងបឋមទេសនាមានបទថាយថាពេពោរាសិមហាដូច្នេះជាដើមសេចក្តីថានាងវិសាខាជាធីតារបស់ធនញ្ជ័យសេដ្ឋីមាតាឈ្មោះសុមនីទេវីជីតារបស់នាងឈ្មោះមេនកៈជីដូនឈ្មោះចន្ទបតុមាចន្ទបតុមានាងវិសាខាជាស្ត្រីមានឧបនិស្ស័យខ្ពស់បានសម្រេចសត្តាបតិផលតាំងពីអាយុ7ឆ្នាំជាមួយនឹងនាងទីអរិកា500នាក់ជាបរិវាររបស់នាងនាងជាស្ត្រីប្រកបដោយបញ្ចពិតកល្យាណីមានលម្អ5យ៉ាង1កេសៈកល្យាណៈលម្អសក់2មង្សៈកល្យាណៈលម្អសាច់3អដ្ឋិកល្យាណៈលម្អឆ្អឹង4ឆវិកៈឆវិកល្យាណៈលម្អសម្បល់ថ្ងៃ5វយៈកល្យាណៈលម្អវេអធិប្បាយ1កេសៈកល្យាណៈលម្អសក់សក់នៃស្ត្រីមានលម្អមានសរសៃល្អិតមានពណ៌ដូចស្លាបកំភេមកាលរំសាយចុះទៅមានចង្អោឡើងលើដូចសន្តានកន្ទុយកងោកពងមិនចេះស្កូវឡើយសំបីមានអាយុ100ឆ្នាំហើយក៏នៅតែមានពណ៌រលុងរលើបល្អដូចកាលនៅពីក្មេងយ៉ាងនេះហៅថាលម្អសក់ពីមង្សៈកល្យាណៈលម្អសាច់សំដៅយកសាច់បបូរមាត់ស្ត្រីមានលម្អសាច់បបូរមាត់ឡើងពណ៌ក្រហមរលោងដូចផ្លែបាសទុំឬផ្លែទំលាប់ទុំជាសាច់ស្អាតឥតមន្ទិលសៅម៉ងទៅបីមានអាយុ100ឆ្នាំហើយក៏នៅតែក្រហមរលោងស្រស់ដូចដើមយ៉ាងនេះហៅថាលម្អសាច់3អធិកល្យាណៈលម្អឆ្អឹងសំដៅយកឆ្អឹងធ្មេញស្ត្រីប្រកបដោយលម្អមានធ្មេញចិត្តស្និទ្ធរៀបស្មើមិនចំពើមានពណ៌សរលោងដូចជាត្បូងពេជ្រណែលជាងឆ្នៃ
យ៉ាងស្អាតហើយដាក់តម្រៀបគ្នាឬដូចជាសាំងដែលបុគ្គលឆ្នៃយ៉ាងល្អបើហានិយាយឡើងកាលណាមានពន្លឺទឹកដមព្រាតព្រាតតែសំបីមានអាយុ100ឆ្នាំហើយក៏ថ្មីនៅតែចិត្តស្និតល្អដូចកាលអាយុ16ឆ្នាំយ៉ាងនេះហៅថាលំអឆ្អឹង4ឆវិកល្យាណៈលំអសម្បល់ថ្ងៃបានដល់លំអពណ៌ស្បែកស្ត្រីប្រកបដោយលំអមានពណ៌ពីរយ៉ាងគឺស1ខ្មៅ1សមានពណ៌ដូចជាកនិកាកនិការលោងរលីងរលោងស្អាតឥតមានអាចរុយឬសន្លាក់មន្ទិលសៅម៉ងឡើយសំបីតែសន្លាក់កមរមាស់មួយក៏គ្មានលំអខាងពណ៌ខ្មៅមានពណ៌ខៀវស្រស់ដូចផ្កាអុបលជាសម្បល់មានទឹកដមរលើប្រលោងយ៉ាងនេះហៅថាលំអសម្បល់ថ្ងៃ5វិយកល្យាណៈលំអវិស្ត្រីបរិបូរដោយលំអទូបីប្រសូតបត100ដងក៏នៅតែស្អាតនៅស្អាតល្អដូចជាវ័យកាលដែលមានអាយុ16ឆ្នាំទូបីមានអាយុ100ឆ្នាំហើយក៏នៅតែល្អស្រស់គ្រប់អវយវៈដូចជាស្ត្រីពេញក្រមុំយ៉ាងនេះហៅថាលំអវ័យលំអវ័យក្នុងកាលដែលនាងវិសាខាមានអាយុ16ឆ្នាំថ្ងៃមួយជាថ្ងៃបុណ្យអ្នកខត្រឹកនាងបាននាំបរិវារទាំង500ព្រមទាំងធីតារបស់សិទ្ធិកហបតីទៅលេងទឹកក្នុងស្ទឹងពេលនោះមហាមេឃបង្អល់ភ្លៀងចុះមកពួកធីតាទាំងឡាយក៏នាំគ្នារត់ប្រងព្រាតបាត់ចូលទៅសាលាក្នុងសាលាហើយនាងវិសាខានាងដើរសន្សឹមហាក់ដូចជាមិនខ្លាចទៅទឹកគ្រានោះមានព្រាហ្មណ៍8នាក់ជាបម្រើរបស់មិគារសិទ្ធិដែលប្រើឲ្យដើររកស្ត្រីប្រកបដោយលំអ5យ៉ាងដើម្បីសំគមជាភរិយាឲ្យបុណៈវឌ្ឍនៈគុបាជាកូនព្រាហ្មណ៍ទាំង8នាក់បានឃើញចរិយាសម្បត្តិរបស់នាងវិសាខាដូច្នេះហើយនាំគ្នាសង្កេតពិនិត្យមើលបានដឹងជាក់ថាជាស្ត្រីប្រកបដោយលំអ5យ៉ាងប៉ុន្តែមិនទាន់ឃើញថ្មីរបស់នាងលុះនាងវិសាខាឡើងដល់លើសាលាមានសីស័កទទឹកជោគដោយទឹកឃ្លៀងព្រាហ្មណ៍ក៏បានឱកាសនឹងឃើញថ្មីរបស់នាងទើបនាំគ្នានិយាយថាស្ត្រីនេះប្រហែលជាកូនអ្នកក្រីក្របានជាខ្ជិលយ៉ាងនេះសួរដាឲ្យភ្លៀងទទឹកអស់រៀងវិសាខាឬដូចនោះហើយបើសួរព្រាហ្មណ៍ថាអ្នកនិយាយពីអ្នកណាព្រាហ្មណ៍ថាយើងនិយាយពីនាងក្នុងពេលនោះនាងវិសាខាបាននិយាយប្រាប់ដល់ព្រាហ្មណ៍ដោយសំឡេងពិរោះហាក់ដូចជាសំឡេងនៃរកាំងសម្រិតថាបានជាខ្ញុំបានរត់សួរដាឲ្យទៅទឹកគ្រឿងអលង្ការខាងនេះព្រោះពួកជនដែលគ្រប់លក្ខមាន4ពួកគឺបព្វជិតស្ដេចស្ត្រីដំរីជនទាំង4ពួកនេះមិនគួររត់ឡើយព្រោះថា1បព្វជិតទោះបីមានហេតុយ៉ាងណាត្រូវភ្លៀងនិងខ្យល់ព្យុះជាដើមមិនត្រូវរត់ឡើយត្រូវតែដើរសន្សឹមតាមធម្មតាទៅហៅថាបព្វជិតមានលក្ខ2ស្ដេចដែលបានអភិសេកហើយកំពុងត្រួតត្រងនៅគ្រឿងណាបញ្ចកត
ណាបញ្ចៈកុំភ័ណ្ឌណាបញ្ចកុតភ័ណ្ឌណាគឺគ្រឿងប្រដាប់បរិយរបស់ព្រះជាណាណាបញ្ចកុតភ័ណ្ឌហ្នឹងតែទោះបីមានហេតុយ៉ាងណាមានភ្លៀងនិងខ្យល់ព្យុះជាដើមមិនគួររត់ដូចជាកហបដីឡើយត្រូវតែយាងសន្សឹមសន្សឹមទៅហៅថាស្ដេចមាតលក្ខណានេះរឿងបរិជាដែលបានអភិសេក៣ស្ត្រីដែលពេញក្រមុំទោះបីមានហេតុយ៉ាងណាមានភ្លៀងនិងខ្យល់ព្យុះជាដើមតែមិនត្រូវរត់ដូចជាបរោះឡើយត្រូវតែដើរសន្សឹមសន្សឹមទៅហៅថាស្ត្រីមាតលក្ខណាបួនដំរីមង្គលដែលគេប្រដាប់តតែងដល់គ្រឿងអលង្ការហើយទោះបីមានហេតុយ៉ាងណាមិនត្រូវរត់ឡើយត្រូវដើរដោយដំណើរធម្មតាទៅហៅថាដំរីមានលក្ខព្រមទាំង8នាក់បានស្ដាប់ហើយឲ្យពោសព្វសាទូការដល់នាងវិសាខាការចង់ឃើញនៅថ្មីរបស់នាងក៏បានឃើញដូចបំណងព្រមទាំង8នាក់និយាយប្រាប់ដល់នាងវិសាខាថាយើងទាំងអស់គ្នាមានសេចក្តីប្រាថ្នាចំពោះនាងហើយលើកភួងផ្កាមាសដែលមានតម្លៃ100,000ជូនជាគ្រឿងបញ្ចាំចិត្តដល់នាងនាងក៏ព្រមទទួលយកមកពាក់នៅកដើម្បីបញ្ជាក់ឲ្យព្រាហ្មណ៍ដឹងថានាងព្រមទទួលទើបនាងសួរទៅព្រាហ្មណ៍ថាអ្នកមកពីនគរណាព្រាហ្មណ៍ថាខ្ញុំមកពីនគរសាវត្ថីបិតមិគិរសិទ្ធិមានកូនប្រុសមួយឈ្មោះបណវតនកុមារបានបញ្ជូនខ្ញុំមកដណ្ដឹងនាងនាងវិសាខាព្រមទទួលទើបនាំព្រាហ្មណ៍ទាំង8នាក់ទៅប្រាប់ដល់ធនញ្ជ័យសិទ្ធិជាបេតាធនញ្ជ័យសិទ្ធិក៏ព្រមឲ្យបានសួរអំពីសម្បត្តិរបស់មិគិរសិទ្ធិព្រាហ្មណ៍ប្រាប់ថាមិគិរសិទ្ធិមានប្រាក់40កោដ្ឋធនញ្ជ័យសិទ្ធិលាន់មាត់ថាប្រាក់40កោដ្ឋនោះតិចពេកណាស់មិនបានប្រខែនឹងតម្លៃរក្សាមានតម្លៃម្សៅនិងប្រេងចន្ទាមរបស់កូនខ្ញុំទេតាមមើលធនញ្ជ័យសិទ្ធិនិយាយនឹងមិគិរនិងមិគិរសិទ្ធិក៏ចាត់ចែងរៀបអង្គុលការបុត្រធីតាបានអញ្ជើញស្ដេចពីនគរព្រមទាំងកហបតីមន្ត្រីកហបតីសិទ្ធិមន្ត្រីតូចធំប្រជារាស្ត្រទាំងអស់មកជាកិត្តិយសក្នុងមង្គលការក្នុងថ្ងៃទី1ជាដំបូងធនញ្ជ័យសិទ្ធិបានហៅជាងមាស500នាក់មកធ្វើគ្រឿងមហាលតាប្រាសាទអាវសម្រាប់ពាក់កាអានោះមានតម្លៃ9កោដ្ឋថ្លៃឈ្នួលជាង100,000រៀលអានោះធ្វើអំពីមាសនិងពេជ្រសុទ្ធគឺត្បូងពេជ្រចំនួន4នៀលកែវមុខដា11នៀលកែវបវ៉ាល22នៀលកែវមណី33នៀលព្រមទាំងមាសនិងប្រាក់ជាច្រើនយកទៅហូតធ្វើជាអំបោះអានោះជារៀងសត្វកងោកស្លាបម្ខាងចំនួន500ស្លាបរចនាអំពីមាសនិងប្រាក់ចម្ពុះរចនាដោយកែវបវ៉ាលផ្នែករចនាដោយកែវមណីកន្ទុយមានស្លាប500រចនាដោយមាសនិងប្រាក់អើនោះលើកពាក់ឡើងកាលណាឃើញហាក់ដូចជាកងោកមាសពងរំអីដល់កំពូលភ្នំឬសូសំលេងលាន់ចេញអំពីស្លាបដូចជាដូតន្ត្រីទិព្វសិទ្ធិរៀបមង្គលការបានចំនួន3ខែពួកអ្នកចំអិនអាហារប្រាប់ថាអស់អស់ដុតហើយសិទ្ធិប្រាប់ឲ្យទៅរុះផ្ទះចាស់ចាស់នឹងរោងដំរីយកមកដុតដល់ដុតបានកន្លះខែក៏អស់អស់នោះទៅទៀតទេពសិទ្ធិបង្គាប់ឲ្យចាក់ឃ្លាំងយកសម្បុតសាច់ក្រាស់ក្រាស់ជ្រលក់ប្រេងដុតចំអិនអាហារតទៅទៀតដុតបានកន្លះខែទៀតជាគម្រប់4ខែ
ជាងទាំង500នាក់ដែលធ្វើគ្រឿងមហាលតាប្រាសាទតាំងពីថ្ងៃចូលរោងមកក៏គ្រប់4ខែគត់ទើបហើយអាវមហាលតាប្រាសាទនោះថ្នាក់ជ័យសិទ្ធិនិងវិគិរិទ្ធិសិទ្ធិបានផ្សំគុំនាងវិសាខានិងបណវតនកុមារឲ្យជាគូស្វាមីភរិយាក្នុងថ្ងៃជាគម្រប់4ខែនោះលុះរៀបអាពាហ៍ពិពាហ៍ហើយថ្នាក់ជ័យសិទ្ធិបញ្ជូននាងឲ្យទៅនៅក្នុងសំណាក់ម្ដាយក្មេកឪពុកក្មេកបានចែកទ្រព្យសម្បត្តិឲ្យជាច្រើនគឺឲ្យភិជនៈមាស500រតេះភិជនៈប្រាក់500រតេះភិជនៈតុងដែង500រតេះភិជនៈសំរិទ្ធ500រតេះសំពុតអំបោះនិងសំពុតសូត្រ500រតេះសពេ500រតេះប្រេង500រតេះស្កោអំពៅ500រតេះអង្គស្រីស្រលី500រតេះគ្រឿងឧបករណ៍ផ្សេងៗមាននិងកលនិងផាលចដាម500រតេះនិងខ្ញុំប្រុសខ្ញុំស្រីច្រើនក្នុងថ្ងៃដែរនាងចេញទៅបានបង្គាប់ឲ្យបរោះបើកទ្វារក្រោលគោហើយឲ្យដេញគោចេញទៅវាលបណ្ដោយ3ល្បីស្គរតតឹង3ឧសភៈបរោះក៏ធ្វើតាមបង្គាប់របស់សិទ្ធិលោកគ្រប់ចំនួនហើយបរោះបិទទ្វារក្រោលគោក៏ស្ទុះទំលាយក្រោលទៅតាមនាងទៀតដោយផលបុណ្យដែលនាងបានធ្វើទានដោយចិត្តទូលាយពីជាតិមុនមកថ្ងៃមួយនាងវិសាខាទៅស្ដាប់ធម៌នៅវត្តចេតពុនបាននាំកូននិងចៅជាច្រើនពាន់ណាទៅជាមួយផងកាលនោះមានភិក្ខុមួយអង្គមានភិក្ខុមួយរូបចង់ឃើញនាងវិសាខាបានសួរភិក្ខុមួយរូបដែលអង្គុយចិត្តភិក្ខុនោះប្រាប់ថាទើបបើតែស្ត្រីណាក្រោកឡើងយកដៃច្រត់ក្បាលចង្គង់ស្ត្រីនោះហើយនឹងគឺនាងវិសាខាណាស្ត្រីនោះហើយគឺនាងវិសាខាកាលនោះនាងវិសាខាមានអាយុជាង70ឆ្នាំហើយនាងនៅតែក្មេងដូចចៅរបស់នាងដែលមានអាយុ16ឆ្នាំនាងវិសាខាមានកូន20ក្នុងកូន11មានចៅ20ក្នុងចៅ11មានកូន20រួមទាំងកូនទាំងចៅទាំងចៅទួតចំនួន8420នាក់ឥតមានឈឺស្លាប់មួយឡើយនាងវិសាខាមានកម្លាំងស្មើកម្លាំងដំរី5នៅថ្ងៃមួយនាងត្រឡប់មកពីស្ដាប់ធัวព្រះរាជាចង់លបងកម្លាំងរបស់នាងបានលែងដំរីចុះព្រេងមួយឲ្យទៅព្រិចនាងនាងយកបានយកព្រាមដៃពីទុបដំរីក៏ទួលក្រាបលើផែនដីមិនអាចក្រោកឡើងមិនអាចក្រោកបានឡើយហើយមួយនាងវិសាខាទៅស្ដាប់ធัวដោះគ្រឿងមហាលហតាប្រាសាទលោកខាងក្រៅវិហារដល់ស្ដាប់ហើយភ្លេចចោលនៅទីនោះទៅប្រានាងទិសីដែលមានកម្លាំងស្មើដឹកនាងឲ្យទៅចុកអាវបានប្រាប់ថាបើភិក្ខុអង្គណាមួយលោករើសទុកនាងប្រកេនលោកចុះកំយកមកវិញពេលនោះព្រះអានន្ទបានរើសទុកព្រោះលោកមានកម្លាំងលើកអាវរួចតម្លៃអាវនោះហើយដែលកសាងបានវត្តពពារាមួយនាងវិសាខាមានអាយុ120ឆ្នាំនាងធ្វើមរណកាលទៅបានទៅកើតក្នុងស្ថានរមៀននរតីជាអគ្គមហេសីរបស់ប្របាទនិមានរតីទេវបុត្រគណៈនេះចប់រឿងនាងវិសាខាហើយតើអានទៅយូរបន្តិចតែនៅក្នុងរឿងនេះគឺចង់បញ្ជាក់អំពីរឿងស្ត្រីដែលល្អគឺជាស្ត្រីដែលប្រកបទៅដោយបញ្ញាពិតកល្យាណី
គឺសេចក្តីនៃរឿងហ្នឹងគឺគុណចាស់ក៏ដូចជាញោមបានស្ដាប់ហើយបើអធិប្បាយទៅអធិប្បាយទៅទៀតក៏វាច្រើននាទីច្រើនពេលតែខ្ញុំគណៈអាចអធិប្បាយបន្តិចបន្ថែមគឺទី1គឺថាលំអសក់ណាបញ្ចពិតកល្យាណនៃ5យ៉ាងណាទី1គឺសក់កល្យាណៈគឺថាលំអសក់បានន័យថាសក់ហ្នឹងវាមិនចេះស្កូវចម្ដាមចឹងណាទោះមានអាយុប៉ុណ្ណាក៏មិនស្កូវដែរទី2មកសក់កល្យាណៈលំអសាច់គឺសំដៅដល់សាច់ក្បេមាត់នៅតែក្ហមល្អចឹងទៅនៅទោះថាមានអាយុច្រើនប៉ុណ្ណាទី3អដ្ឋិកល្យាណៈគឺលំអឆ្អឹងតែលំអឆ្អឹងនេះបានន័យថាឆ្អឹងថ្មីណាថ្មីហ្នឹងគឺមានពលឺព្រៀតព្រៀតណាចេញមកពេលដែលនិយាយពេលណាហើយមានអាយុប៉ុណ្ណាក៏ដោយក៏នៅតែថ្មីហ្នឹងមានពលឺថ្មីហ្នឹងរៀបស្មើល្អមិនចេះបាក់ណាទី4ឆវិកល្យាណៈលំអសម្បល់ថ្ងៃអសម្បល់ថ្ងៃគឺថាពណ៌សហ្នឹងគឺថាដូចជាកាកនិកាហើយពណ៌ខ្មៅក៏ដូចជាកាអបលណាហើយគ្មានអាចរុយគ្មានអីទេទៅគឺថារលោងស្អាតមិនមានស្លាកស្នាមមានអីចឹងទៅនេះគឺទី4ទី5វិយៈកល្យាណៈលំអវ័យទោះអាយុច្រើនប៉ុណ្ណា100ឆ្នាំក្តីក៏វិញនៅតែមានរូបសម្រស់ស្អាតដូចជាក្មេងតែនៅស្រីកមុំស្រីជំទង់ដែលមានអាយុ16ឆ្នាំពេលក្នុងរឿងនេះមានចំណុចមួយទៀតដែលព្រាហ្មណ៍ទាំងអស់គ្នាបានសួរទៅនាងវិសាខាដែលនាងមិនរត់ជំចាត់ដាសន្សឹមសន្សឹមឲ្យភ្លៀងទៅទឹកហ្នឹងបាននាងវិសាខានឹងប្រាប់ថាបុគ្គល4ពួកដែលមិនគួររត់គឺទី1បាត់បច្ចិត្រទី2គឺស្ដេចទី3គឺស្ត្រីទី4ដំរីបាត់បច្ចិត្របានជាមិនគួររត់ណាកាលណាបើមានភ្លៀងមានខ្យល់ព្យុះយ៉ាងណាក៏មិនត្រូវរត់ដែរគឺអត់អាចសន្សឹមសន្សឹមអានឹងទៅហៅថាបាត់បច្ចិត្រគ្រប់លក្ខឬក៏ថាបាត់បច្ចិត្រមានលក្ខណាចំណែកស្ដេចដែលបានអភិសាយកំពុងទៅត្រួតត្រងនៅគ្រឿងបញ្ចៈបញ្ចៈកត់ភ័ណ្ឌភ័ណ្ឌៈហ្នឹងគឺមានភ្លៀងមានខ្យល់ព្យុះយ៉ាងណាក៏ព្រះជាមិនក៏បីរត់ដូចជាពួកកាសបរិឡាយណាឲ្យដាស់សំសឹមអានឹងបានជាព្រះជាមានលក្ខស្ត្រីដែលពេញកមុំក៏មិនគួរមិនរត់ដែរណាទោះមានភ្លៀងមានខ្យល់ព្យុះយ៉ាងណាក៏ដោយគឺមិនឲ្យរត់ទេណាគឺថាមិនត្រូវរត់ដូចជាបរោះឡាយគឺឲ្យដាស់សំសឹមអានឹងបានហៅថាស្ត្រីមានលក្ខឬក៏យើងហៅថាស្ត្រីគ្រប់លក្ខដែលហៅថាជាស្ត្រីប្រកបដោយបញ្ចពិតក៏លេខានីនេះឯងចំណែកដំរីមង្គលក៏ដូចគ្នាដែរទោះថាមានដំរីមង្គលឬដំរីពរិជាដែលគេប្រដាប់ដោយគ្រឿងអលង្ការផ្សេងៗណាទោះមានភ្លៀងមានខ្យល់ឬក៏មានហេតុយ៉ាងណាក៏ដោយក៏មិនត្រូវរត់ដែរអានឹងដំរីមង្គលសម្រាប់ពរិជានឹងទៅហៅថាដំរីមានលក្ខដូច្នេះខ្ញុំកណាគ្រាន់តែសរុបសរុបសេចក្តីក្នុងចំណុចទាំងពីរហ្នឹងគឺតកតងបញ្ចពិតកល្យាណីនិងបុគ្គល4ពួកដែលមកគូររត់នឹងមានប្រមាណប៉ុណ្ណេះក៏សូមប្រគេនជាបុណ្យកុសលដល់ព្រះធរណទេរៈគ្រប់ព្រះអង្គចែកជូនដល់ញាតិញោមប្រសិទ្ធទាំងអស់គ្នាបានបុណ្យកុសលច្រើនច្រើនហើយធ្វើយ៉ាងណាឲ្យខ្លួនឯងជាមនុស្សល្អទុកដាក់ក្នុងសន្តានតដល់អំពើល្អមានខ្លួនជាទីពឹងដល់អំណាចនៃសេចក្តីល្អគ្រប់គ្រប់គ្នាសូមអនុមោទនា